ដែលមានការទប់ស្កាត់ ការបរំនេះគឺនៅបន្ទាប់ពីឈើប៉និតជា100ម៉ែត្រគូបដែលមន្ត្រីជំនាញបានបង្ក្រាបនិងរឹបអូសពីក្រុមឈ្មួញហើយយកមកផ្ញើទុកនៅវត្តកបារមាសនោះកំពុងបាត់បង់ជាបណ្ដាបណ្ដាចាសសូមស្ដាប់ការនេះរបស់លោកម៉ែនសុធី សហគមន៍ឃុំកបារមាសស្រុកសេសានខេត្តស្ទឹងត្រែងនៅថ្ងៃទី10សីហាអំពាវនាវឲ្យក្រសួងកសិកម្មស៊ើបអង្កេតពីភាពមិនប្រក្រតីធ្ងន់ធ្ងរនៃការបាត់បង់ឈើប្រណិតជាច្រើនម៉ែត្រគូបដែលមន្ត្រីរដ្ឋបាលព្រៃឈើបង្ក្រាបកាលពីខែឧសភាហើយយកមកផ្ញើនៅវត្តពោការាមហៅវត្តកបារមាសបន្ទាប់ពីការបង្ក្រាបកាលពីខែឧសភាឆ្នាំ2015 សមាជិកសហគមន៍ឃុំកបារមាសលោកស្រុនស្រៀនបារម្ភថាការបង្កើតឲ្យមានសកម្មការភូមិប្រណិតនៅមូលដ្ឋានគឺជាឧបសគ្គចម្បងបង្កឲ្យព្រៃសហគមន៍ជនជាតិដើមភាគតិចដែលនៅសេសសល់ចុងក្រោយជាង 6000 ហិកតានៅឃុំកបារមាសនិងត្រូវបាត់បង់លោកបន្តថាបច្ចុប្បន្នឈើប្រណិតដែលមន្ត្រីជំនាញបង្ក្រាបពីឈ្មួញកាលពីខែឧសភាប្រហែលជាង 100 ម៉ែត្រគូបរក្សាទុកនៅក្នុងបរិវេណវត្តកបារមាសកំពុងបាត់បង់ជាបណ្ដាបណ្ដាហើយឈើទាំងនោះក៏ព
ក្រុមជំនួយសម្រាប់សម្រួលជាមួយមន្ត្រីរដ្ឋបាលព្រៃឈើវិញ ចាប់ឈើហើយយកបណ្ដាចោលរវត្តបើឈ្មោះអ្នកប្តឹងដើម្បីឲ្យវាពលរដ្ឋឈ្មោះគ្នានៅក្នុងភូមិឥឡូវនេះបង្កើតសកម្មធ្វើដោយខ្លួនឯងកាត់ឈើអស់លីងនៅក្នុងភូមិនេះអត់ដល់ការបន្ថែមទៀតចូលតែព្រៃតែគេសហគមន៍តែគេទុកជាព្រៃជំនឿព្រៃអភិរក្សឯងចឹងមួយគឺអត់មានពលរដ្ឋលួចកាត់លួចកាត់បដាបដាថែមទៀតឥឡូវនេះឆ្លើយតបការចោលប្រកាសនេះសង្កាត់រដ្ឋបាលព្រៃឈើឃុំកបាលរមៀលលោកទឹកវីមិនផ្ដល់ប៉
ពលរដ្ឋមាននឹងសេចក្តីរាយការណ៍ពីការបាត់បង់ឈើដែលមន្ត្រីរដ្ឋបាលព្រៃឈើបង្ក្រាបបានដែលរសាទុកនិងករណីមានសកម្មការឆ្នៃឈើប្រណិតនៅមូលដ្ឋានឡើយទេក៏ប៉ុន្តែលោកបញ្ជាក់ថាកន្លងមកការបង្ការឲ្យមានសកម្មការតាមមូលដ្ឋានអាស្រ័យលើការសម្រេចចិត្តរបស់ពលរដ្ឋទៅវិញទេព្រោះការបង្ការឲ្យមានសកម្មការគឺអាចដល់ចំណូលដល់អ្នកភូមិត្បិតនៅតំបន់នោះក៏ជាផ្នែកមួយនៃឈើដែលយកមកពីតំបន់ផ្ទៃអាងទំនប់វារីអគ
ปูเล้งอัดเล็กที่ขนมจอกเงี้ยจังเดียงก่อกอดเหมือนเตอบานสุดกรอนแดงออยตะกอดเจ้าดอกไทรเพียวไว้อัดตะบานซบขโมยเงินปัญหาการไปขายมีเท่านายชนามปีปอนด์ปรามสหกุมคงกบาลเมียเชียงสามสุดเนี้ยบานประดับไม่ได้ลำใบดอกใกล้อันตรากรมไปสมาคมอัดหอกขายสเตนแตรงแต่ต้นการกับเรียมสำหรับสหกุมการเปียเปรย์เชอร์ไปช่วยมีจังสับกรรมการชนายเชอร์ปนัดขนมพูมกบาลเมีย ดอยไลท์มันไตรอาทหกกับทรอปอันตรากรมเตอร์มันไตรจำเนียงดัมเบิลส์บังเกตไปหัดพอแต่น้อมออยเมียนกากรมเรียมสำหรับนี้แต่ระหดมาดาวปัจจุบันการในกรมเรียมสำหรับสมาติกเกตเหมือนต้อนจับจนประเปิดในลายเตะมันไตรคลอมเมอร์ปัญหาไปเชอร์ในสมาคมอาทหกแคดสตันไตรล็อกเฮาส์ออยเมียนประสาบัญเจ้าบ้ามันไตรจำเนียงรัฐบาลไปเชอร์ดับเอาเชอร์ปนัดรอบรอยมาดกุ๊บให้บรรดาเอาเชอร์แตงลูกไตรบัดบ้องเลือกซองไซท์ทามันไตรจำเนียงรัฐบาลไปเชอร์ตุ่มเนื้อที่คบขัด
ពីអភិរិយប្រៃឈើសំមានទុកនៅទីវត្តហើយឲ្យគេលួចអស់ទៅវិញទៅទេអាហ្នឹងមានន័យថាដូចជាធ្វើទៅកៅវាយោឲ្យតែគ្រប់ក្រៃឲ្យចង់ឲ្យគេលួចឈើនឹងអស់ដែរសារគុំឲ្យដឹងថាការពីខែឧសភាឆ្នាំ2015មន្ត្រីជំនាញរដ្ឋបាលព្រៃឈើបានបង្ក្រាបឈើលេខ1ប្រភេទសក្រំប្រហែល270លឹកមានមកកាត់3ទឹកដល់5ទឹកប្រហែល1ម៉ែត្រ2ទឹកនិងយកមកទុកបណ្ដោះអាសន្ននៅក្នុងឃុំក្បាលរមៀររហូតមកដល់បច្ចុប្បន្នឈើទាំងនោ